กำลังอาบุธฮัตสกอรัลบังกราบรถยนต์ดักเชอร์มุดครึ่งดอกโฮเชอร์จงจำนวนดอกใบดำដាក់លក់ទំនិញតាមរយៈអេបសាទំនើបចំណាយតិចចំណេញច្រើនដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសនីត្រីជូសារុនមេបញ្ជាការកងកម្លាំងមូលដ្ឋានកងរាជវត្តហាត់ស្រុកអរ៉ាល់បានបង្ក្រាបរថយន្តដឹកឈើខុសច្បាប់មួយគ្រឿងប្រភេទសាំយ៉ុងពណ៌លឿងពាក់ស្លាកលេខព្រៃវែង 2A0689 ការចូលបង្ក្រាបនេះធ្វើឡើងនៅថ្ងៃទី2ខែសីហាឆ្នាំ2022នៅចំណុចលើផ្លូវជាតិលេខ44ស្ថិតក្នុងភូមិមនោរមឃុំហាវសំណាំស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដោយក្នុងនោះម្ចាស់រថយន្តរត់បាត់ស្រមោលបន្សល់ទុកតែរថយន្តនិងឈើជ្រុងចំនួន13ដុំបច្ចុប្បន្នកំពុងបានប្រគល់ឲ្យមន្ត្រីជំនាញសង្កាត់រដ្ឋបាលព្រៃឈើសង្កែសាទរបន្តនីតិវិធីលោកតំណែងរបស់លោកអ្នកតាមរយៈអេបសាទំនើបចំណាយត្រឹមតែ29ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបសាទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ